ជម្រាបលាសហជីវិនសិនហើយនំមានលីត្រីកែម៉នគាត់មានសម្ដែងណាស់បានមកកាន់បញ្ជាការសញ្ញានុភាពនាវាយើងជំនួសខ្ញុំខ្ញុំមិនយល់សោះថាហេតុអ្វីបានជាគេចាប់ឲ្យខ្ញុំទៅកាន់ក្រសួងប្រទេសចារកិច្ចវិញដែលពុំមែនជាឯកទេសភាពនៃខ្ញុំតតែសោះទូបង្គំក៏មានសេចក្តីងឿងឆ្ងល់ណាស់ចំពោះព្រឹត្តិការណ៍នេះកូនចាំរៀនយើងស្ដាយប្រអងណាស់សូមថ្លែងពរឲ្យបានជោគជ័យក្នុងតំណែងថ្មីកំបីភ្លៀងទៀតហើយធ្វើកូនខ្រីស្ទូណាស់មកជីវិតនៅទូទាំងដោយបរាជ័យបានហើយថាប្រសើរណាស់ហើយរីឯជោគជ័យវិញទោះបីរកបានមួយដងមួយយាមក៏មានបញ្ជាការគេថាទុកជាសេក្រេតាដែរដូច្នេះខ្ញុំសូមតែរួចខ្លួនចុះសូមស្ដីសហជីវិនលោកព្រះអង្គចំពោះព្រះអង្គនៅថ្ងៃណាព្រះរាជាជាថាលោកជំទាវមានរូបឆោមឆើតឆាយជាពន់ពេកណាព្រះអង្គសព្វរាជាហឫទ័យទទួលឯកឧត្តមផងថ្ងៃស្អែកនេះហើយស្មោះហើយខ្ញុំជួយបារម្ភណាក្រែងរៀបចំសម្ភារបំពាក់ពំទានHãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn
ងវិសេសមុននឹងមកដល់ប្រទេសនេះខ្ញុំស្មានថាខ្មែរត្រូវបាត់របួសជាទីបំផុតបើនិយាយតាមប្រទេសយុតិធម៌ទៅខ្មែរគេពុំមែនជាជាតិសាសន៍ចោលមកទៀតដូចកសែតខាងលោកសេនាយើងធ្វើឲ្យពិភពលោកឈឺពីខ្មោលនេះមហាមិត្តយើងបានស្ថាបនារំខ្ជិលខ្ជាណាតែខ្មែរគេបានចំណាយប្រាក់ផ្ទាល់ខ្លួនច្រើនរយលានដើម្បីកែគុណឡើងវិញឲ្យទោះតែបានល្អហើយមិនទាន់ទេផងភ្នំពេញជាក្រុមធំជាងសៀនវិលច្រើនហើយសង្គមរាជនិយមគេបានតាក់តែងឲ្យមានប្រសិទ្ធភាពជាក្លាសអន្តរជាតិខ្ញុំបានរៀបរងធ្វើការនឹងចាត់ការនយោបាយនឹងទូត
ជូនលោកជំទាវទាំងអស់អរគុណបងឈប់ឡានយើងសិនព្រោះមានលោកអូហ្វីសៀលផងម្នាក់ខូចឡានគាត់នៅកណ្ដាលផ្លូវព្រោះយើងជួយសងគាត់គុំឈប់ឡានយើងធ្វើដំណើរតទៅទៀតល្អជាងព្រោះមនុស្សនេះគាត់ស្អប់ពួកលោកសេរីយើងណាគាត់បំបែកព្រមតាក់ទងនរអាសានយើងទាំងតែសោះគាត់ស្រឡាញ់តែពួកកុម្មុយនីសជាពិសេសរុស្ស៊ីនិងចិនអរដូច្នេះយើងត្រូវតែជួយគាត់ជាការចាំបាច់ដើម្បីបង្ហាញឲ្យគាត់ឃើញម្ដងថាពួកលោកសេរីមានច្បាប់ទំនាប់ល្អសូហ្វាចូលអ្នកថយឡានយើងទៅជួយលោកអូហ្វីសៀលដឺម៉ារីនដែលខូចឡានអូសោវ៉ាត់អេឆ្លង
ស់នាវីក្រីនៃកងយុទ្ធពលខេមរភូមិន្ទអគ្គបញ្ជាទទួលផ្លាស់ខ្ញុំពីមូលដ្ឋានកងនាវាយោធានៅរៀងបទកាន់ក្រសួងមួយហើយនៅក្នុងសេនាធិការនារីធានីភ្នំពេញទីហ៊ានជាងទឹកតែត្រូវឡើងគោប្រមែងសន្មតថាខ្លួនមានទុកទទួលទណ្ឌកម្មសំបីតែអាជីពក៏ដាក់ទណ្ឌកម្មឲ្យខ្ញុំនៅហាថ្ងៃដែរតែផងសំណាងបានបញ្ជូនអាយរដងឲ្យមកស្រោចស្រង់ខ្ញុំខ្ញុំដឹងថាព្រះអង្គម្ចាស់មិនសូវពេញប្រទេសចំពោះប្រទេសជាតិយើងខ្ញុំទេព្រះអង្គម្ចាស់លោកបំដែលអាក់សេបតេអាប៊ីតាស៊ីយ៉ុងនៃអំបាសាទយើងម្ដងណាសោះឡើយសូមលោកជំទាវនិងលោកអាកាសគុំប្រកាន់ទូខ្ញុំព្រោះខ្ញុំមានភារកិច្ចនៅប្រចាំការអេរៀនដោយកងនាវីនៃចក្រពលនិយមអាមេរិកនិងអាយុនព្រៃនគរវាគម្រាមចំពោះទឹកដីនិងអស់របស់ខ្មែរជាអចិន្ត្រៃយ៍តែពេលខ្ញុំត្រូវផ្លាស់ទៅភ្នំពេញវិញហើយដូច្នេះខ្ញុំមានលទ្ធភាពទៅគ្រប់អាយដងនៅអមសាតាមសេចក្តីអញ្ជើញរបស់ស្ថានអាយអកៈរដ្ឋទូតនេះខ្ញុំមានសេចក្តីសោមនស្សណាសូមអរគុណជាអណៃប្រហារតីទេដែលត្រូវផ្លាស់មកធ្វើការនៅភ្នំពេញក៏ប៉ុន្តែទូមង្គមត្រូវការទ្រង់ដល់ទឹកណាសហគមន៍សហគមន៍សមីតគាត់ទទួលអនិច្ចកម្មទៅទូមង្គមរងអ្នកណាម្នាក់ឲ្យជំនួសគាត់ឲ្យពេញសមត្ថភាពពុំបានសោះសុំទូឯកឧត្តមខ្ញុំយល់ឃើញថា
Vous avez que l'homme a du choix, le clonge un homme, officier de l'armée de terre. L'homme tient, vous me tournez, vous me croquez, mais je ne peux pas contestionner tout le monde. Mais, quand on peut pas me tout le monde, il y a quand même la nécessité de le tourner. មានសមត្ថភាពចូលទៅក្នុងមជ្ឈដ្ឋានបរទេសមជ្ឈដ្ឋានទូតជាពិសេសដូច្នេះឯកឧត្តមទុកខ្ញុំជា officier de salon pas du tout ទេពុំមែនយ៉ាងនេះទេតែវត្តរងដល់ test royal impressionnera ces gens toutes les portes vous seront ouvertes សាជីវងចង់ឲ្យខ្ញុំបញ្ចូលអាត្មាទៅក្នុងស្ថានទូតណាខ្លះសាកានុបាសាទប្រអេមពេរីយ៉ាលីសមទៅនេះ jeter encore un coup de ceci cela ទោះសំណុំរឿងនេះរួចអាចនឹងបដូរប្រយោគបានThank you.
ាត់ទេអាយ៉ាលេផាដានារីខ្ញុំបានថ្វាយលិទ្ធិគេអង្គចំពោះព្រះជាហើយចាព្រះអង្គលោកគួសមណាតាត្រង់កាត់យើងមកឲ្យសិតខ្ញុំខ្ញុំរៀបទេអន្តិចទៀតនេះខ្ញុំសូមអាយដំមេតាអភ័យទោសបានទៅដល់អមសាទក្រោយភ្ញៀវបន្តិចទៀតព្រោះខ្ញុំនៅមានការចាញ់តែខ្ញុំពុំមានអខានទេទៅគ្រប់លោកជំទាវច្បាស់ជាទៅហើយមីសូម៉ាសសូមព្រះអង្គមេត្តាឲ្យរត់ក្រងយើងទៅដល់មុនពេលអាត្រៀនសូមលោកកុំអារម្មណ៍ឡើយលោកក្រងយើងនៅពេលដែលមានបញ្ចូលពួកអាខ្មែរសេរីក៏អង្គទៅសម្រោងលោកសាអពីសូមតឡោះឲ្យពីខ្ញុំសូមបងប្អូនសេនានីនិងទាហានខាងកំពង់ធំសៀមរាបទទួលនូវកតញ្ញូតាធម៌ដ៏ស្មោះអំពីខ្ញុំព្រមទាំងសេចក្តីសរសើរនិងកោតស្ញប់ស្ញែងនៃខ្ញុំចំពោះសុភានិច្ឆ័យនិងសេចក្តីស្នេហាជាតិដ៏ធំទូលាយរបស់អស់លោកយើងខ្ញុំដែលជាអតីតខ្មែរអេសរៈសូមវិលផ្លូវតែម្ដងបានហើយកុំឲ្យដល់ពីរដងAméricains nous placent dans une situation très inconfortable vis-à-vis de ces Cambodgiens. Dan Rio Hai.
្តីចំពោះឯកឧត្តមខ្ញុំមានសេចក្តីសោមនស្សដែលព្រះអង្គម្ចាស់មានលទ្ធភាពយើងមកប្រទានកិត្តិយសខ្ញុំគោរពជាឯកបាទត្រង់យើងមកដល់ហើយទូលមកគុំThank you.
ងអ្នកតាខ្លះគេថាប្រាសាទទូចនេះឈ្មោះបន្ទាយសេរីគឺសេរីភាពពុំមែនស្រីទេតែខ្ញុំយល់ឃើញថាឈ្មោះស្រីសំជាហាក់ដូចជាពីសុំសម្រាប់ស្រីចម្លាក់នេះទៀតក៏មានក្បាច់ក្បូររស់រវើកហើយមានសភាពច្បាស់លាស់ជាងនៅប្រាសាទដទៃស្ថាបនិកប្រហែលជាមានអាស្ពីរ៉ាសន៍ដោយស្ត្រីអង្គការមួយរូបឆាតឆាយដោយលោកជំទាវDepuis qu'elle est impatiente de recevoir l'or que je lui ai promis pour son anniversaire. Dans ses pays de Kiam Ban An, qu'est-ce que c'est ça? Le samedi, comme à Boran, dans ses patinats, Mojie, Twai, Pré, Esau, Sivate, pour m'en s'embrasse de l'aïna à Mouy Lai. Pour m'en s'embrasse de l'aïna à Mouy Lai. Pré, Esau, l'eau mine.មហាសីមួយល្អដែលលោកអោខ្វិតនៅពេលដែលរៀបច្រឡែងខិតខំរំលឹកក្នុងកៃឡាសាជាសញ្ញា remarquable valise diplomatique តែមកដល់ថ្ងៃនេះខ្ញុំបានទៅភ្នំពេញវិញដើម្បីចាំទទួល valise នោះ après demain je vais présenter mien ជាមួយនឹងកាដូ d'anniversaireLook, c'est un détail. Faut que m'arrêter? Look, monsieur. Madame, j'ai l'honneur de vous présenter le brigadier général Tchopit, commandant du secteur Simrip Kompotron. Madame, mes respects.ដែលទូកម្ពុជាទៅកាត់ឡាថាព្រះអង្គយាងមកដល់សៀមរាបទូកម្ពុជាក៏រត់មកថ្វាយគិរវេតិចទូកមន្តតាប្រទីនទូកម្ពុជាតាមមុននៅកាត់ដំណាខ្ញុំសូមសាកជីវិនអភិគុផងទៅចុះខ្ញុំកំចង់ដេរអង់ជេឡូព្រោះដំណានេះមិនមែនជាផ្លូវការទេខ្ញុំជូនលោកជំទាវអាយអរតទូតមកទស្សនាប្រាសាទបុរាណនៃយើងក្នុងឋានៈខ្ញុំជាទេសចរម្នាក់អ្នកធ្លាប់មើលតែខាសមុទ្រតើចម្លាក់ដ៏អត់ដំនេះមានន័យយ៉ាងណាទៅសត្រាឈ្មោះគ្រឹស្ណាពិឃាតស្ដេចកំសាដែលជាមេខ្លួនហើយដែលចិត្តអាក្រក់ចង់សម្លាប់ក្មួយឯងជាខ្ញុំដែលកាន់ព្រះពុទ្ធសាសនាជឿណាស់នៅមន្តបាបមនុស្សចិត្តគំនិតអាក្រក់មនុស្សក្បត់ជាតិឬមានអំណាចនឹងក្បត់ជាតិលោកប្រទេសឲ្យមហាជាតិច្បាស់ជាត្រូវស្លាប់ឬវិញ្ញាណអន្តរាយដូចកំសាន្តនេះអញ្ចឹងតែខ្លួនជ
ៀវវាងទនកម្មព្រះអង្គពំរួយទោះបីខ្លួនមានឋានៈជាលោកក្តីVoyez-vous que ce Danaï soit dangereux? Je n'en sais rien. En tout cas, Métiopique et moi, nous aurons résolu. Croyez-vous que l'ouverture d'un confortable compte dans une banque suisse en sa faveur pourrait le rendre compréhensif à notre égard? N'y comptez pas. Sa famille est riche et puis il a déjà beaucoup.វត្ថុសាស្ត្រលោកកាន់ខ្ញុំសូមឯកឧត្តមរីតាភ័យទោសសេចក្តីស្នេហារបស់ខ្ញុំជាតិធ្វើឲ្យព្រាកព្រាំងនៅរឿងនេះមកឆាយឆាយយើងក្នុងពេលល្ងាចដែលអញត្រូវសម្រាប់ចិត្តសម្រាប់កាយសូមប្តីជាទីគោរពមេត្តាអភ័យទោសប្រពន្ធខ្ញុំអង្គមកឆាយឆាយយើងក្នុងពេលល្ងាចដែលអញត្រូវសម្រាប់ចិត្តសម្រាប់កាយសូមប្តីជាទីគោរពមេត្តាអភ័យទោសប្រពន្ធខ្ញុំទោសតបដែលបានឆ្លងរាប់រាប់ទុកចិត្តគាត់ក្នុងសម័យលំបាកគឺសម័យយើងធ្វើអិសរៈនៅក្នុងព្រៃគាត់មានការធំហើយកញ្ញាផ្ដំជួងជ្រាបមកមានរាថ្មីពូកែកូនគូហើយឆត់ជាងអាកញ្ញាសុកនេះឆ្ងាញ់ណាស់ហេតុអ្វីក៏ពុំសំងំស៊ីប្រាក់ទៅប្រាប់ដោយស្ងាត់ស្ងៀមទៅមិនគួរជានាំរឿងផ្ដេកផ្ដាស់មកបំភ័យគេអញ្ចឹងសោះយាសំលោកក្មួយកំប្រកាន់ទុកលោកក្មួយឲ្យមានទទួលទានរត់តែ5000រៀលមួយខែឃើញថាគាត់ប្រន់ណាស់ហើយនេះពុំប្រាថ្នាចង់បានអ្វីទៀតទេតែនេះស្រឡាញ់លោកក្មួយជាងជីវិតមាសទៅទៀតលោកមាសបានជួញជ្រាបពីខែមុនស្រាប់ពេកលោកក្មួយនៅខែនេះអាក្រក់ណាស់បាននិយាយតាមត្រង់ទៅគឺអាក្រក់ឡើងទៅស្លាប់តែហោយុគមិញនេះទៀតទេវតារសាអង្គរលោកបានមកបញ្ញោសថាលោកក្មួយដើរផ្លូវខុសហើយលោកបង្កប់ឲ្យមានមកអង្គរក្មួយសូមឲ្យវិលទៅកាន់ផ្លូវត្រូវវិញអ្នកណាជ្រើសរើសផ្លូវត្រូវអ្នកណាទៅផ្លូវខុសពីបាឡង់ឃៀមតតចោលនៅជំនួយដល់សពបរោះនឹងស្គប់ស្គមនៃសហរដ្ឋអាមេរិកឥឡូវប្រទេសយើង
ទៅជាក្រីក្ររហែមរហាមរីឯកងទ័ពយើងទីហ៊ានយើងក៏ចុះទៅដល់ថ្នាក់សភាពនឹងដាក់តោកយ៉ាជាអតិបរមាបើយើងចុះទៅដល់បាត់ដាល់យ៉ាងនេះទៅហើយតើមានអ្វីទទួលចំពោះកងវិញនេះចាប់តាំងអំពីពេលដែលអស់ជំនួយមានចំណងនៃចក្រពណ្ណនិយមអាមេរិកកាន់ទៅតែប្រយ័ត្នភាពនៃប្រទេសយើងរីធំធាត់យ៉ាងសម្បើមជាអតិបរមាគេហ៊ាននឹងរីក្រីក្រមិនដឹងគេយកកិច្ចានុភាពមកដំណើរឋានអាជីវភាពរបស់ខ្លួនយ៉ាងម៉េចបានទេឥឡូវយើងស្គាល់នៅរសជាតិឯករាជ្យបរិសុទ្ធលក្ខណៈនៃបរិសុទ្ធឯករាជ្យជាតិយើងនេះហើយដែលបានផ្ដល់កម្លាំងធំហ៊ីមៀប៉ុនខ្លួនប្រសម័យឲ្យទីហ៊ាននឹងរៀបយើងក្នុងការកសាងជាតិខ្មែរគំពងតែលើខ្មែរលទ្ធផលដែលបានកើតជាផ្លូវការអំពីនយោបាយសង្គមយើងឃើញថាសាសនាអស់ប៉ុណ្ណឹងដែរចូលអាចារ្យឯងឈប់ពួកឯងណានេះកំចាស់តាហានៅពេលបើអញដើម្បីឲ្យវាជជែករកខុសត្រូវអំពីហរសាជាមួយណាអាចារ្យនេះសូមជេរសាអូនស្រីទៅបានបានតរកដាខៀននឹងដីសហើយនឹងទៅគោរពប្រណបាទអាយដងមកជួយត្រួតត្រងឲ្យរួចជីវិតទៀតតបកាយប្រសពក៏មានដែរតែមួយឆ្នាំក៏នៅលើអាទិត្យខែនៅលើអង្គារកាយប្រសពឲ្យណាជួយបាននេះតែជាគ្រោះថ្នាក់តែចុះឆាយាម៉ោង12ឆាយាម៉ោង12នេះហើយដែលបញ្ចេញរះស្មីបារមីកាយប្រសពឲ្យមានជោគជ័យជំនះលើសត្រូវគ្រប់ប្រការគ្រប់ទិសទីទាំងអស់ទៀតតឆាយាមែនហើយតែលើទីណាំក៏នៅលើកន្ទុយនេះអងនឹងហើយដែលមានគ្រោះថ្នាក់ដល់ស្លាប់ប្រហែលតែម្ល៉េះអញធន់ទ្រាំណាស់អាចារ្យឯងអស់កាត់ទៀតហើយអាមែន
រើចូលឯងនាំអាសពទៅរកអស់នៅក្នុងព្រៃភ្លៀងព្រោះអានេះវាខ្លាំងធំហ៊ានក្បត់អញដែលធ្លាប់គ្រប់គ្រងឧបត្ថម្ភវាគ្រប់បែបយ៉ាងទូសពក៏ធ្លាប់កំសត់កន្លងនឹងយើងតាំងពីយើងទៅទៅរៀបការបានគ្នាជាពេញគ្រប់ពេញគាត់ទាំងតែទេជុំអងខុសម្ដងណាក៏ទៅទៅណាបងប្រព្រឹត្តតាមគាត់បងធ្លាប់ពីនឹងជោគជ័យគ្រប់ប្រការនេះក៏ឡើងទៀតលោកមានប្រគុណធំណាស់អ្នកបងបែបបានទទួលបនស័កជុកជាប់ហើយច្បងបែបយ៉ាងជាងតែណាទីហ៊ានគ្រប់រូបទៅទីទៀតទាំងអស់អត់បងចង់ទឹកជីវិតឲ្យប្រពន្ធសូមបងមេត្តាសង្កត់ទោសអង្គសុខចោលរបួយសូមបងប្រហារបកជីវិតខ្ញុំទៅវិញខ្ញុំសូមអរតែពុកពុកគាត់រួចជីវិតបាយដល់ហើយអត់ជឿអញបាយដល់ទៅក្នុងព្រៃតាមអាកាចានេះចុះអានចូលឯងនឹងទៅហ៊ានពីអ្នកទៀតនាំអាសប់ទៅក្នុងព្រៃខាងក្នុងកូលែនបាទចាសប្បាយដោយបានទៅចាប់កំណើតនៅឋានសុខជាងនេះសូមឲ្យតែកម្ពុជារត់ជាទីស្នេហាលើជីវិតនៃយើងជៀសវាងផុតអំពីមហន្តរាយក្មួយមានលាសនាយSama-sama, Buddha-sama, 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 Buddha
Samma Sambuddhasa Namo Tassa Bhagavato Arahato Samma Sambuddhasa
ព្រៃមិត្តទាំងឡាយកតញ្ញូតាធម៌របស់ខ្ញុំបានទូលបង្គំខ្ញុំចំពោះឯកឧត្តមលោកជំទាវព្រមនិងអង្គលោកធំទូលាយនឹងជាជ្រើសរកវត្ថុអ្វីមកពៀតធៀបប្រមាណហើយដល់បានអញ្ជើញមកនឹងយាងមកទទួលសាយភ័យដល់ខ្សត់នេះក្នុងឱកាសចម្រើនវស្សានៃខ្ញុំបាទទូលបង្គំខ្ញុំសូមបីលខំក្បាច់បុរាណដល់បានថ្លៃជូនជ្រាបអំញមិញនេះក៏មានសភាពខ្សត់ទូរគុណណាស់ដែរតែឆ្នាំក្រោយខ្ញុំបានសង្ឃឹមថានឹងមានលទ្ធភាពរៀបចំជូនមិត្តនៅការជប់លៀងនឹងនិតកម្មបានធំបំអាភិតអាធំជាងនេះឆ្ងាយខ្ញុំបាទទូលបង្គំខ្ញុំសូមលើកកែវឲ្យទទួលទានព្រះសច្ចៈដើម្បីសុភមង្គលសិរីសួស្តីចម្រុងចម្រើនដល់ឯកឧត្តមលោកជំទាវក្រុមនឹងលោកអ្នកលោកដូចជាខាងស្អែកអត្រាទេតាហើយដល់វិញក៏លោកធ្វើបុណ្យហើយជួបលៀងនៅថ្ងៃនេះមកព្រះអង្គម្ចាស់ជ្រាបដល់ទៅថ្ងៃនឹងមកកំណត់ទូបង្គំហើយហើយដល់វិញក៏ព្រះអង្គមកជ្រាបនៅបុព្វហេតុដែលបណ្ដាលឲ្យទូបង្គំធ្វើបុណ្យចម្រើនAvez-vous achevé le montage de la radiodiffusion du Cambodge libre ? Tout sera prêt dès demain. Très bien. Moi aussi, j'aurai fini d'installer l'arsenal pour Tulpi. Fernando, vous lui montrerez tout cela demain soir, en guise de joyeux anniversaire. Moi, je rentre à Bangkok pour m'occuper de l'enfant humain. Entendu ? Et que vos hommes arrivent à Samran, après-demain avant minuit. Tulpik aura tous les cadeaux promis, quand on voulu. Ne vous en faites pas. Non. Ah, monsieur, dame, quoi que tu fais un bleu, dans mes cannes. Quoi de bon, le coin? Non, ça, y'a oui. Quoi même, touriste là? Non, ça, touriste là. Quand? Nous faisons un bleu.Moscow Juni, ba San Francisco tiết. Na sẽ tung cung đằng đà. Pepito mi corazón, Pepito de mis amores, cóndame a mía, oh no.
papi, tú eres mi vida. Mi cariño, nunca he comprendido por qué me traes tú. Pepito, mi corazón, dame mami tu cariño, cántame así, con amor. ខ្ញុំយល់ឃើញថានៅកន្លែងសុខុមបែបនេះមិនសមនឹងលេងភ្លេងសម័យនិយមទេខ្ញុំសូមជូនឆាកថ្មីនេះឲ្យចង់ឲ្យមិត្តជាថាកងទ័ពខ្ញុំមិនមែនតែចំណាំខាងសិល្បៈបុរាណទេសូមបីតែភ្លេងសម័យថ្មីរបស់លោកសេរីក៏កូនចៅខ្ញុំចេះអង្កត់តែទេដែរហើយមកជិះរងសាននេះជាសាគីឡេសធំណាស់ចំពោះរមណីយដ្ឋាននៃប្រាសាទសេឡាខ្មែរយើងខ្ញុំសូមលោកជំទាវអនុញ្ញាតឲ្យដកខ្លួនចេញពីការជំនាញនេះបាទព្រះអង្គម្ចាស់មិនយល់ទាស់ទេខ្ញុំសូមហាយយកខ្យល់ខាងក្រៅដែរមានសត្វមកយាយីបៀបមានបានឡើយទោះបីវាចេញមកពីទិសណាក្តីខ្ញុំឃើញជាវិញ្ញាណត្រង់នៅតែក្នុងវាតភូមិនឹងជាតិព្រះអង្គទេហើយសូមត្រង់ព្រះមេត្តាពន្យល់ខ្ញុំម្ចាស់ថាតាមមិត្តភាពរវាងខ្មែរអ្នកជានិយមនិងប្រទេសគុំនេះធ្វើមកដល់គំនិតសុខអន្តរកាក្នុងសត្វវត្តនីមួយៗប្រទេសជាតិខ្មែរទទួលចំពោះការឈ្លានពាន
និងអាណានិគមនិយមរបស់បរទេសច្រើនជាតិសាសន៍និងពណ៌សម្បុរនេះជាមេរៀនដាស់សតិសម្បជញ្ញៈយើងកុំឲ្យទុកចិត្តបរទេសឲ្យសោះក្នុងឆ្នាំ1953យើងបានរំលាយអាណានិគមនិយមបារាំងសេះតែត្រូវប្រយុទ្ធនឹងអាណានិគមនិយមថ្មីរបស់យួនក្រហមក្រោយសន្និសីទជឺណែវអាណានិគមនិយមយួនក្រហមនិយាយទៅយើងត្រូវទប់ទល់នឹងអាណានិគមនិយមថ្មីរបស់អាមេរិកនិងរងមកខាងបាងកកនៅព្រៃលកងអាមេរិកគេហៅខ្ញុំថាស្ដេចក្រហមតែខ្មែរក្រហមគេហៅខ្ញុំថាស្ដេចខៀវនេះហើយវាស្មារតីរបស់ខ្មែរអ្នកជានិយមយើងអភិជាក្រិតនិយមក្នុងបច្ចុប្បន្ននេះចិនក្រហមយួនក្រហមរុស្ស៊ីក្រហមគេគោរពចំពោះឯករាជ្យនិងទូដែនទឹកដីរបស់ខ្មែរចិនក្រហមយួនក្រហមរុស្ស៊ីក្រហមគេគោរពចំពោះឯករាជ្យនិងទូដែនទឹកដីរបស់ខ្មែរយើងដែលជាសិស្សនៃព្រះពុទ្ធបរមគ្រូមិនត្រូវឆ្លើយចំពោះមិត្តភាពរបស់គេដោយអរិភាពនោះទេតែបើកុំនេះពីប្រអិរិយាបថរបស់គេចំពោះយើងហើយឈឿនពីមកលើកម្ពុជាដោយពួកចក្រពត្តិនិយមខាងលោកសេរីខ្មែរក៏ត្រូវតែប្រែនយោបាយរបស់ខ្លួនចំពោះគេនោះដែរការស្លាប់នោះយើងមិនគិតទេសូមកុំឲ្យតែស្លាប់ដល់អញ្ញារបស់ប្រទេសជាតិខ្ញុំជឿជាក់ថាខ្មែរមិនស្លាប់សូន្យទេលើកណាខ្មែរមិនបែកបាក់គ្នាតាមលើខ្ញុំជាភារយាលោកឬទេ
ពេលនេះបងកំពុងតែរវល់នឹងកិច្ចការរដ្ឋធំណាស់ក្រោយដល់បងបានចាត់ការធំនេះស្វែងបាច់បងនៅបំពេញបំណងឯងតា
ន់ណាហើយទៅតាមផ្លូវណាមកបីជួបនឹងលោកស្រីថ្មីនេះវិជាសាថ្មភាពនាំដង្ហែព្រះអង្គទៅជួបនឹងលោកស្រីអរគុណម្ចាស់ថ្លៃព្រះអង្គសូមព្រះអង្គយាងតាមទូព្រះអង្គគុណThank you.
général. Tout est prêt. Ah oui, pasteur. Permettez-nous de vous précéder, s'il vous plaît. Now, Barica, be too damning. Near Matter, Huang Kla, Jim with you, little Taliban of Nomben, Kana. Some journey. យ៉ាងចំណានខាវិធ្យុដែលរដ្ឋាភិបាលសាធារណរដ្ឋវៀតណាមសូមជូនមកឲ្យបម្រើលោកមេតោវិធ្យុកម្ពុជាសេរីនឹងមានជោគជ័យហើយដោយសារមានសូមអរគុណច្រើនអរតានីច្បាស់ជាអង់ជូឡាព្រោះពួកខ្ញុំពេញវាច្បាស់ជាពំហានអស់ពលរដ្ឋសាមញ្ញយើងនេះទេកម្ពុជាយើងច្បាស់ជាពំហានគុណឧបការនេះព្រៃយុទ្ធឡើង
ងកងខានតាត់តាមឆောင်းខៅដងរែកយូរខាងណានេះនឹងឈប់មកអីយានីហុកណៃកាលែវទុកខំកងទៅថឹងសំរងเวลา5นาทีก่อนเที่ยงคืนจับตั้งอัมพีเปิลแต่เนี่ยจูดตะเคราด้านใดขวายเนี่ยไตรชุบนิยีไทยไตรนิยีได้เพียสาขวายหายทุ่งจะขวายเข้าใจไหมเข้าใจไหม Well, thank you very much.ខ្ញុំជាមនុស្សកាន់ស្ទើរតែក្នុងឱកាសបើចម្លែកនេះដែលមានសារៈសំខាន់អស្ចារ្យ
ខ្ញុំត្រូវតែទទួលទានស្រាសាំប៉ាញនេះបារាំងតែពុំមែនមានគុណភាពដូចអាមេរិកទេតែវាឈ្នះអាមេរិកក្នុងការធ្វើស្រាសាំប៉ាញនេះឯងចេញគួយបាទនិយាយពីសាសំទីសាឡុងតាបាក់លីជួយចូលពេកពេលនេះមានអ្នកអត្តរិទ្ធដល់ប្រសាព្រោះជីវលានៃកំណើតឯកឧត្តមក្នុង5នាទីទៀតឯកឧត្តមឡើងកាន់ឋានៈជានាយករដ្ឋាភិបាលនិងជាមេទ័ពនៃរដ្ឋខ្មែរសេរីដែលមានឯកឧត្តមទៅមកហើយជាប្រធានាធិបតីក្នុងនាមលោកសេរីដែលនឹងមានកិត្តិយសខ្ពស់ខ្ពស់ទទួលកម្ពុជារដ្ឋជាសមាជិកថ្មីរបស់ខ្លួនសហរដ្ឋអាមេរិកដែលខ្ញុំជាតំណាងអង្គអង្គនៃឯកឧត្តមបានបញ្ជាឲ្យខ្ញុំនាំមកជូនជាមួយនឹង Félicitations et vœux នៅកាដូពិសេសមួយដែលខ្ញុំសូមឯកឧត្តមអញ្ជើញទៅទស្សនាក្នុងសាឡុងអមអញ្ចឹងអញ្ចឹងបងអញ្ចឹងអញ្ចឹងណាអញ្ចឹងណាអញ្ចឹងនេះតោះនឹងជាកម្មសិទ្ធិនៃពួកដែរណThank you.
Épargnez-moi, s'il vous plaît. Je suis un diplomate. Je me rends. Épargnez-moi, s'il vous plaît. Je suis un diplomate. Je me rends. Oi. C'est juste toi. Ah! ខ្លួនឡើងមុននៅព្រះស័កជាដងសេនីខ្មែរឯករាជ្យនៅឡើយជួយលោកគុំមិនថោកសាក់យុនេះដល់លាស់ទៅខាងពេកកាពីតែនសមុលជួយលោកអររវល់វែលលោកមកខ្ញុំមកខ្ញុំចាប់ចងលោកយកទៅជូនតុលាការសឹកលោកក៏ជិះវិញការគេហូតសាក់លើមុខតប
ហើយការដែលគេបាញ់លោកលើមុខសាធារណជនពុំរួចទេតែខ្ញុំមិនចង់ឲ្យបរទេសគេយករូបភាពនៃសានអពមង្គលដែលនេះទៅផ្សាយឲ្យមហាជននៅក្រៅប្រទេសយើងគេមើលនោះឡើយដូច្នេះខ្ញុំសូមលោកដែលពូកែកັບសម្រាប់មនុស្សរាប់ម៉ឺនអ្នកឲ្យមានសេចក្តីក្លាហានគ្រប់គ្រាន់ក្នុងពេលនេះដើម្បីបញ្ចប់ជីវិតលោកដល់ខ្លួនលោកសូមលោកទទួលយកកំភ្លើងនេះហើយអញ្ជើញទៅសម្រាប់ខ្លួននៅក្នុងបន្ទប់ដឹងថាសមាជិកមួយនៃស្ថានទូតប្រទេសខ្ញុំគេធ្វើការឲ្យអាមេរិកសេអានោះសោះ
ខ្ញុំពុំមានសេចក្តីមន្តេសង្ស័យអ្វីបន្តិចបន្តួចទេចំពោះលោកជំទាវឥឡូវយើងមានហេតុយ៉ាងនេះហើយខ្ញុំត្រូវទៅលាឈប់ពីមុខតំណែងស្អែកនេះខ្ញុំត្រូវទៅប្រទេសខ្ញុំវិញហើយការសន្មងនេះវានឹងជាអបសាក់នៅកណ្ដាលវាសនានៃយើងទាំងពីរនាក់រហូតដល់អវសានកាលតែខ្ញុំពុំស្ដាយទេដែលបានមកនៅក្នុងកម្ពុជាប៉ុន្មានសប្ដាហ៍នេះខ្ញុំថ្វាយព្រះអង្គសូមទ្រង់ប្រកបដោយសេចក្តីសុខចម្រើនបាទបង្គំលាហើយMadame, au revoir, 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 au revoir,